បាទកន្លែងនេះបាទមើលវិក្រោយជាតិតតដែរណាបាទឥឡូវចាំមើលតាមចាំវឌ្ឍនាការអាចធ្វើបានសម្រាប់ឬអត់សម្រាប់ការបន្ទាត់បាល់ហ្វ្រីគីងកន្លែងនេះបាទបាល់ហ្វ្រីគីងបន្ទាប់ពីកីឡាករអាយ៉ាស៊ីបាទធ្វើមានកំហុសលើជីបេងហ្កាសាម៉ាអែលបាទឥឡូវនេះឱកាសរបស់ក្រុមបឹងកេតបឹងកេតមើលបានកន្លែងអត់ចាំវឌ្ឍនាការចាំវឌ្ឍនាការបាទសុទ្ធបាល់ហ្វ្រីគីងអាចមានរឿងអីកើតឡើងកន្លែងនេះបាទឃើញថាចិត្តមែនតើឱកាសរបស់បឹងកេតចាត់វឌ្ឍនាការទីបំផុតបំបីភាពតានតឹងក្រោយលេខបាន36នាទីដោយការសុទ្ធបាល់ហ្វ្រីគីកយ៉ាងអស្ចារ្យចូលឲ្យបឹងកេតនៅមុខ1ដល់0ចាត់វឌ្ឍនាការធ្វើបានសម្រេចបាទបន្ទាប់ពីកីឡាករហាយ៉ាស៊ីរបស់ Tiger ធ្វើមានកំហុសទៅលើ G Bengal Samael អញ្ញាក៏ដាល់ឲ្យបាល់ពីនៃ11ម៉ែត្រនេះចានវឌ្ឍនាការទស្សនារូបភាពឡើងវិញមួយជើងឆ្វេងនេះចូលតែម្ដងផុតដៃអ្នកចាំទីហែមស៊ីម៉ៃតែបន្តិចទេបាទអស្ចារ្យសម្រាប់កីឡាករចានវឌ្ឍនា